ជម្រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់រាប់អានអស់គ្នានេះគឺដីពុកម៉ែបង្កើតខ្ញុំបាទកន្លែងដីនេះគឺចូល30ឆ្នាំជាងហើយបាទដែលពួកគាត់កឹះកាយអាស្រ័យអនុផលអាស្រ័យផលនៅដីនេះបច្ចុប្បន្នគឺគាត់បានអោយទៅបងប្រុសខ្ញុំបង្កើតបន្ទាប់ពីខ្ញុំហ្នឹងបងប្រុសខ្ញុំណាហើយគាត់ធ្វើស្រែធ្វើចំការបន្តប៉ុន្តែកតោមនេះគឺកតោមថ្មីទេបាទកតោមគាត់ក៏នៅជ្រុងនោះបាទនៅរອບអូចេញពីកតោមទៅប្រហែលជាប្រហែលម៉ែត្រដល់អូបាទកាលខ្ញុំនៅពេលទូចខ្ញុំចាំបានថាកន្លែងចំការនេះខ្ញុំជីកដំឡូងច្រង់ជីកដំឡូងទៀនអូយបាទនេះមើលស្មើតោមវិញនេះនេះកន្លែងកាប់កាប់ថ្មីរອບក្នុងបាទក្រោយមកក៏កៅវិញខ្ញុំបួសបាន22ឆ្នាំ22ឆ្នាំបូកនឹងខ្ញុំសឹកបាន4ឆ្នាំទៀត26ឆ្នាំបានខ្ញុំមកកាន់ទីនេះបាទព្រោះគាត់ស្លាប់ទៅហើយអញ្ចឹងទៅខ្ញុំក៏ជាកូនកាព្រីកាព្រីបាទតាំងពីយូរដែរហើយបាទតិចឆ្នាំមើលទេហើយដីនេះក៏គាត់បានទុកឲ្យតបងប្រុសបាទបានអាស្រ័យធ្វើស្រែធ្វើចំការរបស់គាត់បន្តបន្ទាប់ហូហែមកដល់បច្ចុប្បន្ននេះបាទយូយដីនេះបាទតាំងពីខ្ញុំនៅទូចទូចពុកម៉ែបងប្អូនហើយនឹកឃើញក៏ស្នោះដែរទេស្នោះថាសម័យយើងពីដើមយើងបុកស្រូវខ្ញុំអត់និយាយលេងទេខ្ញុំនិយាយមែនសម័យខ្ញុំទន់បុកស្រូវពោះយើងគ្មានលទ្ធភាពឯណាទៅលីស្រូវទៅភូមិទេពោះដីនេះនឹងឆ្ងាយក្រន់ទេបាទយើងបុកស្រូវម៉ែគាត់អត់អង្គអត់ស្រូវឲ្យកូនហូបគាត់ទៅបូតយកអាស្រូវដែលទុំហើយបាទអាទុំហើយអាស្រូវថាស្រូវវាបែកវាមានអាខ្លះវាបែកមុនបែកក្រោយអាខ្លះទុំមុនទុំក្រោយគាត់ទៅរើសយកកូនកញ្ជើគាត់មួយគាត់ទៅបូតយកអាតងណាដែលទុំមកហើយយកមកសំអស់ទៀតបាទបច្ចុប្បន្នអត់មានសំអស់ទេខ្ញុំក៏ភ័យអារឹងសំអស់នឹងមិនអីបាទគាត់យកមកសំអស់រួចបានយកទៅហាលឲ្យស្ងួតបានអុយខ្ញុំនឹងបុកដាក់លបងនេះរងៃនៅស្រីនេះមកល្ងាចគឺបុកបានប៉ុណ្ណាឯងបាទមកកូនកញ្ជើហ្នឹងហូបទៅមួយពេលទេភាសាយើងពីដើមគាត់ថានិយាយពាក្យអសុរថាអ្នកស្រែស៊ីបាយច្រើនបាទហើយខ្ញុំបងប្អូនខ្ញុំ11នាក់បាទ11នាក់បាទមកស្មៃខ្ញុំ7នាក់ទេ7នាក់បងប្អូនបង្កើតទាំងអស់ហើយបងធំហ្នឹងក៏យកប្តីយកប្រពន្ធទៅតាមមកហើយដល់សល់ទីវាក់ក្រោយបាទក៏នឹងគ្នាបុកចេញពីជំរះចេញពីទៅកាប់អារស័យជីកក្ដួចមកយើងជំរះស្មៅរួចគេបុកស្រូវបាទបុកស្រូវហើយបុកហើយមិនទាន់រួចទេនៅអាអីថាសម្រូបថាពេចឈ្មោះអាអង្គគេថាស្អីបុកអាអង្គវាសទេណាយើងបុកហើយអាទិនសទេអង្គវានៅសម្រូបម្លើយទេយើងពុកមែនពុតអាចខមមិនបានអ្នកស្មៃដើមហើយបងអូនបន្ទាប់ពីខ្ញុំអ្នកអ៊ំបាទម៉ែគាត់អ្នកជំរះអ្នកទៅអនុសាវរីខ្ញុំនិយាយរអនុសាវរីរបស់ខ្ញុំពីតូចទៅតូចបាទបើថាខ្ញុំស្ដាប់គាត់រំលងនោះបាទខ្ញុំនិយាយអនុសាវរីរបស់ខ្ញុំពីតូចពីតូច
ហើយអូយពុកម៉ែបងប្អូនហើយអង្គុយឲ្យស្រួលតិចនិយាយថាអាតលងច្រងយើងនេះណាបាទខ្ញុំមើលឃើញនៅក្នុងវីដេអូបងស្រីណាទេនឹងបងប្អូនស្រីបងស្រីក៏ជីកតលងក៏ដងជីកក៏តរស្័យក៏ជីកនឹងចុង1ម៉ែត្រតលងហ្នឹងអាហ្នឹងហើយនៅនេះគេហៅតលងច្រងហើយដូចស្ដៀងតលងទៀនដែរប៉ុន្តែវាធំធំបាទស្មើតូបប៉ុណ្ណេះអីគូវែងបងខ្ញុំជីកលូនក្បាលចូលហើយដមកបាទហើយមិនដែលបានមិនបានអស់ទេតលងហ្នឹងអង្គទៅតលងទៀនតលងទឹកមានតែតលងនឹងឯងដែលជិះស្ងោអាចអាហាបន្ថែមពីបាយបានបាទហើយបន្ទប់នោះមកជិះមានមលក់ទៅថុកទៅធីងឯទៅកន្ទ្រាំងឯទៅចុងដាវចុងសោមចុងដំបងឯទៅបាទដាក់ទ្រូអូនោះបាទហើយពីដើមយើងហៅដាក់គៀបកដោដាក់អង្គប់កដោហែនរាប់អានេះជាប្រពៃណីយើងណាបាទរាប់ចង្ការរាប់អីក៏ត្រូវទៅបាទដាក់ប្រកៃនឹងតពាំងទៅតកួនក៏យកអាតកួនយើងក៏ហមកតកួនជឿណាអូវាពេញតពាំងចង់ហុកតកួនចង់អីប៉ុន្តែខ្ញុំនឹកស្មានថាយើងបានមកប៉ុណ្ណេះទេញាតទៅណាបាទអើយនេះមើលងាកទៅក្រោយវិញមើលថាដូចល្វឹងល្វើយទៅបាទលេងហាច់ទៅអញ្ចឹងអនុស្សាវរីយ៍របស់ខ្ញុំបាទអឺក្មេងឥឡូវកើតងាមកគេស្គាល់លុយស្គាល់ទូរស័ព្ទដៃយើងប្រដៅអត់មានទេលឺទីម៉ាក្រូចាប់អត់ចម្រៀងនៅវត្តនឹងអង្គុយស្ដាប់នឹងហើយលឺអាវិឈុយើងផ្សាយវិជ្ជកម្មអាឡង់នីឡុងនឹងអូដល់ហើយពួកម៉ែបងប្អូននេះព្រោះពីរោះខ្ញុំចេញអញ្ចឹងអ្នកសម័យពីដើមបានយល់គណៈអាវិជ្ជកម្មអាឡង់នីឡុងនឹងអូព្រោះនេះព្រោះហើយនេះម៉ោង3ម៉ោង4រសៀលនេះបលុកតាស៊ីសមុទ្ររសេសធានអូល្វើយល្វើយបានគ្មានរឹងឲ្យជ្រុបទេនេះតាមបកងឈើខ្ញុំលើកសារីទៅទូចខ្ញុំបាទអានេះរឿងពេលថ្ងៃមួយឲ្យខ្ញុំហ្នឹងគាត់ដាំអាលឹកបរាំងបាទអាលឹកកាលឹកបរាំងអាលឹកមិនអាលឹកទឹកតែអាលឹកធំហ្នឹងខ្ញុំស្បៀនឹងជាស្បៀអត់ដល់ទៀះបាទអាលឹកធំមែនតើហើយយកទៅពុះចែកគ្នានៅចម្រៀនឹងជ្រៀកអូមានន័យណាម៉ែឲ្យលុយ100អត់ទិញអីទិញពោទិញពោមកស៊ីមិនយូរបបខ្ញុំនិយាយឲ្យឃើញក្មេងសាក្រោយគាត់ជឿទេគាត់ថាងជឿលបងទេថាលបងឆ្លងកាត់ហើយបេះកសាំងលក់ធ្លាក់កសាំងពួកក្បាលគេមានហើយអូយពុកម៉ែប្អូនអើយហើយពលុបបន្តិចគឺទៅចិនណាក្ដួចហ៎បាទចិនដើម្បីវាសាបដើម្បីយើងយកមកសងអស់ហូបហើយខែនេះខ្ញុំចាំមិនផ្លេចទេគឺអាទៅពាំងលៃលៃអាទៅពាំងគេឈប់អាឈប់វិញនេះហើយអាវែងវែងតាមដើមផ្សៃយកកាច់ទៅជ្រក់ទឹកម៉ែក៏ត្រាំតាមទឹកហូបមានអត់ហើយទៅពាំងជ្រក់មកឆ្ងាញ់ត្រប់ទៅទឹកជាមួយម៉ែគ្រូអាម៉ែគ្រូយើងទៅដើរអាក្រើមហើយនឹងស្កល់ធ្នោតអាយូឆ្ងាញ់ណាស់បាយកកដាក់នឹងភ័យពីដើមយើងអត់មានស្អីដាក់លោទេបាទហូបអញ្ចឹងឆ្ងាញ់ណាស់ហើយកូនចៅរស់រដុករដឿន11នាក់ណាបាទ12នាក់ស្មើទៅស្លាប់មួយបងប្អូនខ្ញុំបង្កើតខ្ញុំពុទ្ធខ្ញុំសួរថាប្តីទៅធ្វើអីស្រែថងទៅនឹកសូរីចាស់របស់ប្តីពីដើមឆ្លងកាត់ហើយនិយាយពីរង្គប់កង្ហែនវិញខ្ញុំដាក់មួយថ្ងៃ5បាទអូយត្រូវចុះពីដើមសម្បូរសัตว์ទៅបាទ
ហើយដាក់អាផ្លែធ្លោកយើងនេះបើដាក់ផ្លែធ្លោកអាផ្លែបាក់ដងយើងនេះបើថាមានពូតដាក់ផ្លែពូតយើងនេះដាក់រកគប់យើងណាតែមើលរញ៉ាក់រញ៉លសួស្តីពុកម៉ែបងប្អូនប្រុសស្រីជាទីស្រីរាប់អានញោមបងកន្លែងដីចាស់តាំងពីញោមនៅទីទូចដល់ពីញោមបួសទៅក៏ញោមទៅរៀននៅវត្តខេត្តទីរួមខេត្តព្រាវហៀងទៅទៅពេញហូហែរហូតដល់បច្ចុប្បន្ននេះបែកពីកន្លែងនេះបាទតែមើលសក់នឹងបែកខ្លាំងពេកទៅណាគឺថាអឺលោកបងបួសយូរនៅពេញយូរអីហ្នឹងទៅនៅឆ្ងាយអីទៅភ្លេចអស់ហើយតើអត់ភ្លេចទេច្បាស់ណាស់វិញច្បាស់ច្បាស់ជាងថ្ងៃទៀតព្រោះសិតតែជាអនុសាវរីយ៍ដែលយើងអនុវត្តផ្ទាល់យើងហត់ផ្ទាល់យើងតស៊ូផ្ទាល់យើងរស់ទៅផ្ទាល់ក្នុងកលៈសៈហ្នឹងមកទៅវាមិនដល់ថ្នាក់ថាអីទៅប៉ុន្តែគេថាយើងឆ្លោះបាញ់ទៅលោកទៅបាញ់ទៅលោកអាកូនសុភាកលមាឬទូទូជាងនេះអាវាគេងងល់ពួកបានបាទអរគុណចំពោះការស្ដាប់រឿងរបស់ខ្ញុំបាទជូនពរក៏ដូចខ្ញុំបាទណាឃើញខ្ញុំថាកូនខ្ញុំសម័យក្រោយមិនចောက်ដូចខ្ញុំពីដើមទេវាទានាបាត់ថ្មីដូចបងអូវាចេះរੂអីដាក់ទីស្បៃដាក់ទីស៊ឿនបានត្រីហូបមកឥឡូវទឹកបោកមកអស់លីងអើយបានតែគ្រូសាខ្ញុំកំសត់ជាងគេត្រង់ថាគាត់ហឹងសាគ្រូសាគាត់ជាគ្រូសាល្បែងល្បែងហើយផឹកស្រាអត់មានស្រាគេថាកលាកាសកលាកាសហើយនឹងស្រាសោះឆ្នាំមានស្រាសអយ៉ាងហ្នឹងបានអូខ្ញុំគឺចំណាប់គាត់ជាគ្រូបង្រៀនផងបានតែធ្វើមិននិស័យរបស់មនុស្សយើងវាផ្សេងផ្សេងគ្នាបាទខ្ញុំមិនដឹងថាម៉េចទេខ្ញុំក៏មិនដែលជួយចិត្តថាកើតក្នុងគូអ្នកក្រដែលមាននេះវារស់ប៉ុណ្ណេះគឺអស្ចារ្យទៅទៅយើងក៏ទៅគិតចុះគិតឡើងថាដូចជាព្រមលិខិតដូចលេងនឹងមនុស្សដូចថាសាច់លេងនឹងមនុស្សលោកដល់ហើយទៅពួកឯងពូនដល់មានអីគួរចម្លែកទេមកសម័យទៅមកសម័យខុសខុសគ្នាណាហើយពួកឯងបងប្អូននៅនេះសមុទ្រក្ដីក៏និយាយរឿងគិតពីដើមអុយអ្នកក្មេងស្ម័យលើស្ដាប់ហើយក៏ស្ដាប់ទេកត្រាំយល់នឹងញ៉ៃពីអីនឹងក្ដួចណានឹងទៅលោកណាទោះទៅស្រស់អស់អស់ទៅទៅលោកនេះបាទបងសម័យខ្ញុំពីដើមកັບចង្ការហើយហ្នឹងយើងមិនជំនះវាបាទហើយវាមិនលឹះអាប៉ុណ្ណេះហ្មងម៉ែមរាយអើយជីកបាទដល់មើលប៉ុណ្ណេះបាទដីយើងធ្វើចង្ការម្ដងមកកាលបាទអូយបាទទេបាយបាយបាទសុខសប្បាយទាំងអស់គ្នា